ការបន្ទុកពីពេលទៅដល់ទីកន្លែងនៅព្រឹកថ្ងៃអង្គារ11រោចខែអាសត់ឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី13ខែតុលាឆ្នាំ2020នេះសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអនុញ្ញាតជូនប្រតិភូគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយលោកមេធាវីស៊ុនវិសាលប្រធានគណៈមេធាវីចូលជួបសម្ដែងការគួសមនៅទីស្តីការក្រសួងមហាផ្ទៃជាកិច្ចស្វាគមន៍សម្ដេចក្រឡាហោមសខេងបានចាត់ទុកការអញ្ជើញមកក្រសួងមហាផ្ទៃរបស់ប្រតិភូគណៈមេធាវីកម្ពុជានាថ្ងៃនេះថាជាការផ្ដួចផ្ដើមមួយដ៏ល្អប្រសើរដើម្បីផ្ដល់ឱកាសឲ្យភាគីទាំងពីរបានជួបជជែកពិភាក្សារួមគ្នាទាំងនៅក្នុងពេលនេះនិងសម្រាប់ពេលខាងមុខទៀតដើម្បីបបោះហេតុពង្រឹងយុត្តិធម៌សង្គមនៅព្រះរាជាណាចក្រកម្ពុជាសម្ដេចក៏បានថ្លែងអបអរសាទរចំពោះជោគជ័យទាំងឡាយដែលគណៈមេធាវីកម្ពុជាក្នុងរយៈពេលកន្លងមកក៏ដូចជានៅក្នុងអាណត្តិបច្ចុប្បន្ននេះបានបំពេញការងារជាច្រើនចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាសង្គមសម្ដេចបានមានប្រសាសន៍ថានៅក្រសួងមហាផ្ទៃក៏មានអាដាមប៊ុនហ៊ុនអតីតប្រធានគណៈមេធាវីបានមកជួយការងារច្បាប់ក្រសួងក្នុងឋានៈជារដ្ឋលេខាធិការសម្ដេចបានគូបញ្ជាក់ថាក្រសួងមហាផ្ទៃគឺជាក្រសួងដែលធ្វើកិច្ចការពាក់ព័ន្ធនឹងច្បាប់ច្រើនទាំងការកសាងច្បាប់និងការអនុវត្តច្បាប់ដែលទាមទារឲ្យមានការប្រុងប្រយ័ត្នដើម្បីអនុវត្តឲ្យបានត្រឹមត្រូវដូច្នេះក្រសួងក៏ទាមទារឲ្យមានអ្នកច្បាប់មកចូលរួមជួយយ៉ាងច្រើនក្នុងនោះក្រសួងក៏មានក្រុមប្រឹក្សានីតិកម្មដើម្បីធានាថាគ្រប់កិច្ចការគឺត្រូវតែអនុវត្តទៅតាមច្បាប់និងមិនមែនទៅតាមមាត់បុគ្គលនោះទេលោកស៊ុនវិសាលប្រធានគណៈមេធាវីកម្ពុជាបានមានប្រសាសន៍រាយការណ៍ជូនសម្ដេចថាគិតមកដល់ពេលនេះគណៈមេធាវីមានសមាជិកសរុបចំនួន1757នាក់ជាសមាជិកពេញសិទ្ធិនិងមេធាវីកម្មសិក្សាមានចំនួន349នាក់ដោយក្នុងអាណត្តិចុងក្រោយនេះចំនួនមេធាវីមានការកើនឡើងដោយសារសេដ្ឋកិច្ចមានការរីកចម្រើនតម្រូវការផ្លូវច្បាប់មានច្រើនហើយគណៈមេធាវីក៏បានពង្រីកមេធាវីទៅកាន់ខេត្តដាច់ស្រយ៉ាលលោកបានបន្តថាចំនួនមេធាវីនៅកម្ពុជាប្រសិនបើប្រៀបធៀបនឹងចំនួនប្រជាពលរដ្ឋគឺមេធាវីម្នាក់មានទំហំនៃការផ្ដល់សេវាកម្មផ្នែកច្បាប់ជូនប្រជាពលរដ្ឋដល់ទៅ 1,500 នាក់លោកក៏បានជំរាបជូនសម្ដេចអំពីការងារកំណែតម្រង់ការងាររដ្ឋបាលនៅគណៈមេធាវីដើម្បីឲ្យមានតម្លាភាពតាមរយៈការបង្កើតគោលនយោបាយហិរញ្ញវត្ថុគ្រប់គ្រងបុគ្គលិកសុខុមាលភាពមេធាវីនិងប្រព័ន្ធគ្រប់គ្រងទិន្នន័យឯកសារលោកប្រធានគណៈមេធាវីក៏បានឲ្យដឹងថានៅក្នុងអាណត្តិនេះគណៈមេធាវីបានទទួលអគាររដ្ឋបាលបន្ថែមទៀតពីសាលាក្តីខ្មែរក្រហមដែលបានរៀបចំជាបន្ទប់រៀនចំនួន2បន្ទប់បន្ទប់បណ្ណាល័យបន្ទប់ក្រុមប្រឹក្សាវិន័យនិងបន្ទប់ផ្សេងផ្សេងទៀតទៅតាមតម្រូវការចាំបាច់របស់គណៈមេធាវីគណៈការបណ្ដុះបណ្ដាលមេធាវីក៏ត្រូវបានកែតម្រង់ដោយមានការបន្ថែមម៉ោងបង្រៀនផងដែរលោកបន្តថាគណៈមេធាវីក៏បានសម្រេចបង្កើតក្រុមប្រឹក្សាវិន័យតូចនៅក្រោមក្រុមប្រឹក្សាវិន័យធំដោយរៀបចំឲ្យមានការជំនុំជម្រះដោយសវនកម្មនៅតុលាការដើម្បីឲ្យមេធាវីដែលមានរឿងអាចដាក់ផុសតាំងឬពលរដ្ឋដែលប្តឹងមេធាវីអាចដាក់ផុសតាំងនិងមានសវនកម្មត្រឹមត្រូវស្របពេលដែលការងារសង្គមក៏ត្រូវបានគណៈមេធាវីខិតខំបំពេញយ៉ាងសកម្មជាពិសេសការផ្តល់សេវាមេធាវីឥតគិតកម្រៃជូនប្រជាពលរដ្ឋក្រីក្រលោកប្រធានបានបន្តថាក្នុងរយៈពេល4ឆ្នាំកន្លងទៅនេះគណៈមេធាវីបានទទួលក្តីជួយជនក្រីក្រសរុបចំនួន 15,373 ករណីនិងពីកូនក្តីទូទៅសរុបចំនួន 23,429 ករណីក្នុងនោះមានស្ត្រីចំនួន 1,705 នាក់កុមារ 5,903 នាក់ដោយការងារនេះគណៈមេធាវីបានទទួលការជួយគាំទ្រពីរាជរដ្ឋាភិបាលលោកបន្តថាកំណើនរឿងក្តីនេះក៏ដោយសារទំនុកចិត្តពីកូនក្តីដែលកន្លងមកធ្លាប់ពឹងលើមេធាវីសង្គមស៊ីវិលលោកប្រធានគណៈមេធាវីបានមានប្រសាសន៍ថាកន្លងមកនេះមេធាវីមានឱកាសធ្វើការងារផ្នែកសង្គមនេះបានយ៉ាងច្រើនបន្ទាប់ពីមានការរៀបចំបន្ទប់មេធាវីនៅតាមពន្ធនាគារជាពិសេសសមិទ្ធផលដ៏ធំធេងរបស់សម្ដេចក្រឡាហោមដែលបានផ្ដល់ឱកាសឲ្យគណៈមេធាវីបានរៀបចំសាងសង់បន្ទប់នៅតាមបណ្ដាពន្ធនាគារដើម្បីបង្កើននិងពង្រឹងសេវាកម្មផ្នែកប្រឹក្សាច្បាប់ក្នុងពន្ធនាគារដល់អ្នកជាប់ទោសនិងបានជួបកូនក្តីនៅកន្លែងនគរបាល
ជាការតបស្នងចំពោះគុណឧបការៈរបស់សម្តេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីលោកប្រធានគណៈមេធាវីបានជម្រាបសម្តេចថាគណៈមេធាវីបានសម្រេចគោរពជូនសម្តេចនៅអង្គតិយុឋានៈលេខ2ដើម្បីជាអនុសាវរីយ៍នឹងការដឹងគុណចំពោះសម្តេចដែលបានជួយគណៈមេធាវីក្នុងការពង្រឹងសេវាកម្មផ្នែកច្បាប់និងយុត្តិធម៌សង្គមលោកប្រធានក៏បានស្នើសុំសម្តេចជួយគណៈមេធាវីដើម្បីឲ្យវិជ្ជាជីវៈកាន់តែរឹងមាំក្នុងនោះក៏មានការជំរុញឲ្យមេធាវីអាចចូលជួបកូនក្តីនៅកន្លែងនគរបាលបានច្រើនជាងមុនដោយសារកន្លែងខ្លះនៅមិនទាន់មានកិច្ចសហការពេញលេញនៅឡើយលោកក៏បានស្នើសុំសម្ដេចពិនិត្យលទ្ធភាពឲ្យមេធាវីបាននៅប្រចាំការនៅការិយាល័យនគរបាលនីមួយៗដើម្បីអាចផ្ដល់មតិយោបល់ផ្នែកច្បាប់ជៀសវាងមានបញ្ហាពេលបញ្ជូនរឿងក្តីទៅតុលាការសម្តេចកូឡាហុំសខេងឧបនាយករដ្ឋមន្ត្រីបានមានប្រសាសន៍សម្ដែងការកោតសរសើរចំពោះគណៈមេធាវីកម្ពុជាដែលបានខិតខំបំពេញភារកិច្ចទទួលបានលទ្ធផលវិជ្ជមានជាច្រើនសម្តេចក៏បានថ្លែងឯកភាពចំពោះការកាត់គូអំពីបរិមាណមេធាវីដែលមានចំនួនតិចតួចប្រៀបធៀបនឹងចំនួនប្រជាជនសរុបនៅកម្ពុជាសម្តេចមានប្រសាសន៍ថាកន្លងទៅនេះសម្តេចបានប្រគល់ភារកិច្ចជូនអាយ៉ដាមប៊ុនហុនដើម្បីសិក្សារៀបចំមេធាវីនៅតាមរដ្ឋបាលខេត្តនិងរដ្ឋបាលស្រុកដែលកើតមានបញ្ហាច្រើនដើម្បីជួយបញ្ជាការអនុវត្តការងារមួយចំនួនខុសនីតិវិធីសម្តេចមានប្រសាសន៍បន្តផ្ដល់ការគ្រប់គ្រងនិងសម្របសម្រួលដើម្បីឲ្យមេធាវីអាចបំពេញការងារបានរលូនព្រមទាំងពិចារណាលើសំណើមួយចំនួនទៀតជាចុងបញ្ចប់នៃជំនួបនេះឱកាសដ៏វិសេសវិសាលនេះគណៈមេធាវីកម្ពុជាក៏បានប្រគល់គ្រប់ជូននៅអង្គកិត្តិយសឋានៈលេខ2ជូនសម្តេចក្រឡាហោមនិងថតរូបជាអនុសាវរីយ៍